សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះ admin មកលេង challenge ដើម្បីឈ្នះសម្បត្តិចូលលេងសួនទឹក free ដែលឥតគិតថ្លៃជំរាបសួរអាយ៉ាស្អីស្អាតទេណាឥឡូវសួរតិចអឺស្គាល់សួនទឹក Garden City អត់ ស្គាល់ពូ ស្គាល់ណាអញ្ចឹងឥឡូវនេះអឺពូមាន challenge ដើម្បីលេងមួយក្មួយដើម្បីឈ្នះសម្បត្តិចូលលេងសួនទឹក free អញ្ចឹងលេងមួយពូអត់ ចា អញ្ចឹងឆ្លើយតែ3សំណួរឯងបានឈ្នះសម្បត្តិចូលលេងសួនទឹកហើយអញ្ចឹងអឺឥឡូវកាន់ម៉ៃតិចមកបាទអញ្ចឹងសំអឺសំណួរដែលសួរដើម្បីឈ្នះរង្វាន់ចូលទៅលេងសួនទឹកហ្នឹងសំណួរទី1ងាយងាយគឺតើសួនទឹករបស់យើងបើកបានរយៈពេលប្រហែលឆ្នាំហើយ អឺប្រហែល5ឆ្នាំពូ 5ឆ្នាំចម្លើយនេះគឺត្រឹមត្រូវចាត់ឲ្យមួយទេតោះអញ្ចឹងក៏ឆ្លើយសំណួរទី1ត្រូវហើយអញ្ចឹងចូលសំណួរទី2សំណួរទី2សួរថាតើខួបសួនទឹករបស់យើង ប្រព្រឹត្តនៅខែណា ប្រហែលជា7ទៅ8ខែអី 7ទៅ8ខែខែ7ឬខែ8 ខែ8 ខែ8 ចា ត្រូវអត់បងប្អូនត្រូវយេត្រូវពីរសំណួរហើយអញ្ចឹងសំណួរទី3នេះគឺសួរថាតើសួនទឹក Garden City យកសម្បត្តិមកលក់បញ្ចុះតម្លៃនេះក្នុងតម្លៃប៉ុន្មាន អឺ7ដុល្លារ ចម្លើយត្រូវអត់ត្រឹមត្រូវយេគាត់ឈ្នះសម្បត្តិចំនួន2 ចាអរគុណ បាទអរគុណច្រើន bye bye.